សម្រាប់ផលប្រយោជន៍ក្នុងគ្រួសារខ្ញុំបានដាំបាយអត់សូវចុះអុសអត់បាក់ប្រើអុសហើយការសំណល់របស់វានឹងយកទៅចាក់នៅស្រែបានស្រែស្រូវយើងល្អដែរដំណាំយើងពីមុនដែលបងមានអាឡហ្នឹងបងអាបងទិញជីពីខាងក្រៅយកមកដាក់ស្រែបងទេទិញចាទិញជីអីគេជីអីគោឬជីជីគីមីជាធម្មតាបងចំណាយប្រហែលទៅទិញជីគីមីដើម្បីដាក់ស្រែមហត្តាស្រែមហត្តាចំណាយប្រហែលជា30ម៉ឺននេះអឺឥឡូវពីមុនបងប្រើជីគីមីដើម្បីដាក់ស្រែមែនទេឥឡូវបងយកអាជីដែលចេញពីអាឡនេះយកទៅដាក់ស្រែវិញចាអញ្ចឹងអាលុយដែលនៅសល់ហ្នឹងបងគិតថាចំណេញសល់លុយមែនទេចាអូខេអញ្ចឹងលុយហ្នឹងបងយកទៅធ្វើអីវិញចូលប្រើប្រាស់ក្នុងគ្រួសារគេប្រើប្រាស់ក្នុងគ្រួសារដូចជាទុកគត់កងកូនសិក្សាអញ្ចឹងទិញសម្ភារៈអី